Provida <mí> ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួរភ្នំកម្ពូតសាធរធិរាយពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិកសម្តេចតេជោហ៊ុនសែនអញ្ជើញជាសហប្រធានបើកកិច្ចប្រជុំកម្ពូលសន្តិភាពពិភពលោកឆ្នាំ2022នៅព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2022នេះ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានអញ្ជើញជាសហប្រធានបើករួមបើកកិច្ចប្រជុំកម្ពូលសន្តិភាពពិភពលោកឆ្នាំ2022ដែលពិធីនេះប្រារព្ធឡើងនៅសន្តាគារ Lotte World Salote Crystal ក្នុងរដ្ឋធានីសេអ៊ូលប្រទេសណរ៉ត corre នៅក្នុងកិច្ចប្រជុំកម្ពុជាសន្ធិសញ្ញាពិភពលោកឆ្នាំ2022គឺបੰដាមេដឹកនាំពិភពលោកនេះនេះរួមទាំងសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានអញ្ជើញចូលរួមក្នុងពិធីបើកជាផ្លូវការនេះនៅក្នុងពិធីជប់ជុំមុនពិធីបើកជាផ្លូវការសម្ដេចតូចនាយករដ្ឋមន្ត្រី ត្រូវបានការធ្វើគីវកិច្ចស្វាកម្មយ៉ាងកក់ក្ដៅបំផុតពីបੰដាមេដឹកនាំពិភពលោកនានាក្នុងនោះរួមមានអៃដមនាយករដ្ឋមន្ត្រីកូសូវ៉ូអៃដមបេកបែនម៉ាកបែនអតីតអនុប្រធានធិបតីសាររដ្ឋអាមេរិកអៃដមបានគីមីន អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិឯកឧត្តមអតីតនាយរដ្ឋមន្ត្រីប៉ូទុយហ្គាល់និងជាអតីតប្រធានគណៈកម្មការសមាគមអឺរ៉ុបឯកឧត្តមអតីតនាយរដ្ឋមន្ត្រីអ៊ីស្រាអែលរួមទាំងអ៊ីស្រាអែលជន់ខ្ពស់ពិភពលោកជាច្រើនរោគទៀតសម្តេចនាយរដ្ឋមន្ត្រីបានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ នៅលើរបៀបវារៈនៃកិច្ចប្រជុំកំពូលสันติភាពពិភពលោកឆ្នាំ2022សន្តិភាពនៅឧបទ្វីបកូរ៉េបន្ទាប់មកបណ្ដាមេដឹកនាំអិស្រាជុនជួនគភពពិភពលោកបានអញ្ជើញចូលរួមក្នុងពិធីបើកកិច្ចប្រជុំកំពូលสันติភាពពិភពលោកឆ្នាំ2022 សន្តិភាពសន្តិភាពនៅឧបទ្វីបកូរ៉េដោយនៅក្នុងពិធីបើកជាផ្លូវការនោះបੰดาមេដឹកនាំសាសនាពិភពលោកបានអញ្ជើញបួងសួងសូមសន្តិភាពសម្រាប់ឧបទ្វីបកូរ៉េពិសេសការថ្លែងសាសនានិងការបួងសួងរបស់តំណាងសាសនាទាំង4រួមទាំងព្រះសង្ឃនិមន្តទៅពីព្រះរាជាណាចក្រកម្ពុជាផងដែរបាទ ឯកឧត្តមបណ្ឌិតយុិនយងហ៊ូអគ្គនាយកអង្គការសន្តិភាពសកលលោកមានប្រសាសន៍សម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតជូនចម្ពោះសម្ដេចតេជោហ៊ុនសែននិងបណ្ដាមេដឹកនាំនានាដែលបានចំណាយពេលវេលាដ៏មានតម្លៃបំផុតអញ្ជើញចូលរួមដោយផ្ទាល់ក្នុងពិធីបើកកិច្ចប្រជុំកម្ពុជាសន្តិភាពពិភពលោកឆ្នាំ2022 សារៃពីសន្តិភាពនៅឧបទ្វីបកូរ៉េនៅទីក្រុងដៃរដ្ឋធានីសេអ៊ូលដ៏ស្រស់បំរំនេះអីដอมបណ្ឌិតមានប្រសាសន៍បន្តទៀតថាវត្តមានរបស់សម្តេចតេជោនិងបੰដាមេដឹកនាំពិភពលោកទាំងអស់នៅពេលនេះក៏ដូចជាការថ្លែងសាស្ត្រតាមប្រព័ន្ធវីដេអូគឺជាការចូលរួមចំណែកដល់បុព္ផហេតសន្តិភាពនៅ អបអរទិវាកូរ៉េក្នុងពេលអនាគតដ៏ក្តីខាងមុខនេះអរលោកលោកស្រីនានាកញ្ញាសូមប្រសិទ្ធពរជ័យទៅដល់អរលោកលោកស្រីនានាកញ្ញាជាពិសេសគណៈប្រតិភូទាំងអស់ម្យ៉ាងវិញទៀតក៏សូមប្រសិទ្ធពរជ័យដល់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាទទួលបានសុខភាពដើម្បីដឹកនាំនីយកម្មជាតិកម្ពុជារកសុខសន្តិភាព សបោសបាយរងរឿងបន្តទៅទៀតបាទក្លូវេរ៉ាគឺជាប្រភេទក្របអាឡូវេរ៉ាដែលផ្សំជញ្ពីប្រទៀកកន្ទុយក្រពើនិងរុក្ខជាតិធម្មជាតិសុទ្ធ100%